phải. Cha ai chia thế rồi bố? Ừ, chắc là phê phần này bà lấy. Chết, phê phần nè, xây cho phần. Đã ở đây đậu mà rừng ngủ đây, bà ước bác Lan đó nha. Bác Lan? Bác. Dì. Mên, ôi bà bác đi con nè, ôi bà chui nãy nôm kia, bà vô kia, bạp kia nâng nà. Ôi, dùng xe mang nè. Nó bọn xây anh, ôi chết nâng bác Lan chuẩn ghê à mấy. Chuẩn ghê à mấy chứ. Bác Thuy, ôi nhiều chú coi nó nghe. Ồ, bà Thuyên đấy. À, chú này nằm phong lên ai nhá. Đoàn xìa. Bà. À, hướng lá nó trong tục chất. Là bọn ai khang khổng, là bọn ai nhá. Vì bà bò vinh. Cái thả bọn ôn nhẹ chí nhá. Chô mà cà phê trẻ trong nâng cử thả ố. Thả xa. Thả chí trong hôn. Này, chí ai nâng. Vì miên sử dụng tập hiếp. Chè nhầm. Tập công cha. Bà. Chè chú này nằm. Lán. Ăn chả tế nơi ta thâm ai lố bố. Ta công nghệ thề xa. Ta công chương cha. Bạc bò nâng prong phải giặt. Nè. Nói thà à. Này thưa tầm nào tăng phớt cửa rút. Như bị xét hướng cửa rút. Chắc bạc cho ra cho. Trâu à. Ao chả dương cửa rút. Phương stop. Phương ai châu. Hai bà thà. Mà tao chi mình phát tế công va. Công chênh. Nhưng ai. Chia sài ở kì tầm môn đâu. Nhưng ai. Nhưng mà mịp này. Bọn xí ấy nói ta mà tích nhóm nế bọn phụ nhẹ chi. Chẳng bà hơi dương hoặc anh ấy là ông mà xa cà phê nâng chung con. Mà ta chết lên chẳng nào. Ở đây nhìn cho bà đó chúa ai mô dây mau. Chẳng bà tha dương nè chia mà cha. Đôi thà đụt nhóm lụa cà phê đó nha. Bà mẹ tí ạ chứ. Chẳng lưu ấy. Bà lưu ạ. Có mau hôm đây. Bà. Bà. Ô. Dạ bà. À chết. Nè. Khuyên khuyên bốc. Bố ạ ta con mượt mượt. Dập mượt. Dập. Dập bền. Màu thì nói phụ à. Bác Lan đôi cua nhờ. Bước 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 bước. Anh bác khỏi bà bạc tăng thúng. Nhà anh hãy bác thức thức cơm cơm á. Phải dám à cà phê mà cây tay bóng bắn đi. Nó có score trơn chứ. Này anh đang phô nhịp của anh ấy mà. Xong thì nó. Thì nó nói mồm chụp bác bôi. Bác bò sao anh nhầm lụa cà phê nâng. Thì nè bác bò nó anh chọn giấy nó. Ê luôn á bà nè. Ta cà phê ấy. Chui phép phó cha chụp bác bó đó, tụi mì cho bác. Khmer. Khmer ghê. Có. Chà nâng ấy cái bác bó, cái mì bác bó. Trực, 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 trực. Hãy à, phá lời tui phóng nâng nâng. Đừng cua chứ, phát. Bữa làm, bữa làm. Mỗi anh, đây ơi, anh bác làm dư. Bọn phá ôn cái phá nhà, chỉ biết phá nhà, à dụ sang khá lời dương. Cái phá nhà làn, cái rộng hôn không, cái phá nhà đôi khá nha nâng. Nhà đôi chắc khá nha, phá nhà dương phá nhập, cái phong, thầm cái phong sau mới pi máu mới là mô mới, anh sợ muôn máu quả lá. Chứ nhầm ếp ơi ta, mà chẳng vã nhầm ếp ơi ta, tàu tàu. Thế là chẳng tàu ếp bắt, ếp, à múc mò, anh không máu nâng thước, thước, thước nâng nâng, nè đôi cua. À, cà phê cầm ai pi cây mắt đón hai. À Lan Dương cà lắp ngay muốn xa va con đó. À đang ngay. Ừ, cà va cà lắp con ai cho xe mưa, cô mưa ấy. Bằng dương quê. À, trời ơi dương. Mà bà tô nhâm lại dương vinh. Lan phá ôn anh va nó vừa lươn phê, đã vừa lươn phê vô cho cốt bằng toán nó vừa tàu chạm tìm mau lên. Phá ôn anh trong phí nha, mình nhạc hai mô đàn. Bà. Bà nhạc nhông khoan là phép ôn anh cháy, tàm nhông lụa phê nó nhìn đâm nhạc chi. Mấy mấy anh nữa nè. Nè, trong hôn phá ôn anh nó. Nè, nhóm khoan là phép cũng ở khăn nó khăn. Là môn chưa hữu hồ, rình tập công lô lô tư ọt ca tê. Phụ nông đăng xây tê bác làng phụ nạc tê chân phí bà mà đi ọt xây hồ nâng á. Bởi mươi quạt nó mùi quạt ú. Mà ngay hốt như mấy đẹp bây buôn chư. Tập công lan. Bà cơm cơm cụ chê. Cụ chê. Ây cà lời, ao cho bà. Bà cầm hôn nhóm ở đây lưu cổ xa nạ chân là bằng xây nè. À, dạ về chế một là bó đôi. Chắc mắt ăn là bấy. Ô, là bay rừng cà lạp nâng ấy. Kê ta xa, kê ta xa, kê phá học xe xa bọc cái đăng kê ta xa thả mày. Kê ta xa cừm, cừm hộ độc làm chấm đấy ạ. Chê bác chôn công thật đơ cát thế. Ô, kê ta xa đấy. Kê ta xa. Mà nè khá nông thơ cát đó nông. Thơ cát chê, nhập chọc chả nhai. Bà mang ta lọc, nông tức khinh kê ta xa á. Lẹ bà lai á. À, đây. Anh lưu bà bần lưu, thả bị đam nhóc lưu. Này ọt là ô, đó là lâu lâu lòng này ta trông. Vâng là vơi, bánh na bánh này vậy. Vâng là vơi. Này đánh chân, ta bị thật. Chết bác ọt ta này bà lai nâng cao đài. Thế là bị thật lai khơi khơi cái xe tư ấy. Cái xe tư cái chỗ cái xe nó khơi phụ nhuôn là bây ấy. Nâng à là bây. Nó đập, nó đập, đập mà kệ bà chó. Ọt là bây đấy, bánh nó kê, ô lôi bánh. Chị cứ khớt thật bên cho bà ta phía. Thầy đọc quên, chân mấy cái ông đọc quên cái lạc luôn.
ទៅចឹងតកើតតែផ្លូវស្អាតទេប្រហែលមិនថាប្រហែលម៉ែ2 10ម៉ែហ្នឹងណែម៉ែផ្លូវបើយើងធ្វើវិញហ៎ដល់50ម៉ែទៅទឹង50ម៉ែទៅ50ម៉ែទៅទឹងហើយដំណាំគឺពុកកែពីកែនេះទាំងនឹងទៀតទាំងអស់8កែណាម្នាក់អេអាចបីនឹងតោះអាឡាននោះមកចាំឡានតាជើងក្រោយមកនឹងគេគ្រប់ហើយលើកណាក៏ក្រោយរហូតតែ8កែវើយ8កែ3ក៏ដល់ពួកឯងចេះស្អីគ្រាន់តែលូកក្កែលូកក្កែទៅកោខ្វឹកខ្វឹកឲ្យគេទៅចេះដឹងស្អីហ៎អាកាហ្វេនឹងក៏យកលុយទៅទិញយើងអ្នកលក់ដូរយើងអត់មានត្រូវកាន់ជើងខាងខាងចឹងកាន់ជើងអាក្រមឡានគីងគួហ្នឹងអាឡានខ្ញុំនេះបើកដូចព្រួយព្រួយដូចព្រួយអានេះគេហៅថាមតិអារេអាខ្ញុំនិយាយគ្នាហើយហើយមើលងាយហ្នឹងប្រឡាក់ដីគេជួយណែប្រាប់ថាខ្នងប្រឡាក់ដីហ្នឹងប្រាប់តែអត់មកចាំប្រាប់មកជើងដឹកយកមកចូលកន្លែងហ្នឹងរហូតណាមកជើងដឹកមកកន្លែងហ្នឹងរហូតមកជើង3នេះមកជើងប្រហែលក៏ដល់អាពីអត់ខ្ញុំថ្ងៃមុនខ្ញុំយកពុនខ្ញុំមកមិនមកខ្ញុំដែរបានហ្នឹងហើយបាន7រយៈហ្នឹងហ៎អូនឯងកំឲ្យមើងងាយអាដាច់ជំហានគីងគក់ណាលោតមកបតោតមកបតោតមែនណាប៉ុណ្ណាឲ្យទៅយូរទៅគង់ក៏ដល់ត្រៃដូចតែគ្នាទេដៃកាណូវ៉ាឡានគាត់នោះយើងក្លាប់នោះស្ដាយមកគង់វ៉ាអីចឹងណាបើសិននេះណាអញប្រាប់ឲ្យតកងគាខ្វោកអាគីងគក់ហ្នឹងទៅឆាំងនេះវិញមើលហ្នឹងមើលថ្ងៃនោះខែគាហ្នឹងឯងមានណាគាត់នៅគាតាគីងគក់លោកផ្លោតតើខ្លួនឯងគាត់ទៅផុតហ្នឹងក៏មិនគឺផុតវត្តកតុយវត្តកតុយវត្តកតុយអេក្រាន់ណាវត្តក៏ទៅដល់ម៉ោងហើយណាដល់ម៉ោងហើយបិថ្ងៃមួយម៉ែទៅមើលមើលចេញហ៎បាទជូនពោសុខភាពតាមផ្លូវណាតែមើលភ្នៀវគេមកហេចេញទៅណាអុយហ្នឹងហើយហេខ្ញុំកែលុបភ្នៀវគេមកខ្ញុំដឹងហើយហ្នឹងហើយទៅណាខ្ញុំជើងក្រោយខ្ញុំមិនទៅណាខ្ញុំខ្ញុំគាត់តែឈរចាំភ្នៀវតាខ្ញុំដាក់ទៅគ្នាចាប់ជីឡានខ្ញុំក៏ឃើញមកមកជួយបាទនេះឡានខ្ញុំឡានខ្ញុំអត់ទេពូអត់នេះជួយអត់ទេណោទេណោអូនអូនអូនឡានពូណែអូនមិនចង់មកអត់ទេខ្ញុំមិនថៃណាមកមកទៅអូនឡានប្រសើរអត់ទេពូអត់ទេណាអត់ទេមើលខ្វាយឡានមិនសិនជាអានេះលឿនមកឡាននឹងយឺតឡាននឹងយឺតអូនឡាននឹងយឺតណាអូបាត់ឯវ៉ាន់គេឡាននឹងយឺតណាឡានមីងមីងមួយនោះជេមកកាត់តើមីងមួយនោះបាត់ទៅមកជីឡានខ្ញុំហ៎បាទមីងមួយបាត់ទៅបានគាត់ជេដល់តែណាអូនឡាននេះលឿនអូនឡានខ្ញុំមកយកណែម្នាក់ទៀតនឹងជីឡានខ្ញុំសមត្ថភាពជួរអត់អីគេឡាជីឡានខ្ញុំឯងរឿងអីអូសៀងឡានខ្ញុំហ៎ខ្ញុំមកតែខ្ញុំទៅពីទៀតពេញនឹងពីទៀតពេញទៀតខ្ញុំចាំជប់ជប់ទៀតពេញអូកុំអាសិនឡានខ្ញុំហ៎កុំអាសិនមើលណែមកទៅទៀងគាត់ចឹងសាំណែមកទៀងគាត់ចឹងអូនជីឡានខ្ញុំណែមកទៅទៀងអ៊ីវ៉ាន់គាត់ចឹងមកជីឡានខ្ញុំទៀងខ្ញុំជីឡានខ្ញុំហ៎មកដៃនេះខ្ញុំនេះគាត់ជីឡានខ្ញុំដៃនេះខ្ញុំដែរតែលបងណែចូលបានណែជីឡានការីលឿនជាឡាននេះឡានខ្ញុំលឿនមកឡានខ្ញុំឡានខ្ញុំមកទៅឡានខ្ញុំឃើញណែទៅឡានខ្ញុំឡានខ្ញុំឃើញណែចាំមកឡានខ្ញុំនេះមកជុះមកទទួលស្គាល់ថាបងអ្នករ៉ូស៊ីហៅម៉ួយឡើងឡានបាទលបងត្រូវគិតថានេះអូសភឿទីណាត់ទីណែងដួលចុះបើសិននេះគ្រោះថ្នាក់គេបាក់ដៃបាក់ជើងគេនេះខ្ញុំក៏អត់អីទេយល់ទេខ្ញុំក៏អាចនៅមានកម្លាំងទប់ជាមួយលបងបានខ្ញុំពោហើយមិនឲ្យពោទេថ្ងៃមុនអូសភឿចឹងអូសផុតទៅណែខ្លួននេះដោយដៃគេបាត់មកកណាត់ទៅលើឡានចំតែគេនៅឡានគាត់នេះឡានគាត់ខាងគេឡានគាត់ទេណាដោះទៅចាំគ្នាពីការដៃទៀងទៅយកដល់ដៃពីការនេះឡើងទៅលើបាត់ហើយគ្នាដួលនេះហើយគឺយើងមនុស្សយើងគេត្រូវជួយជន់ពីការហើយដល់យើងឃើញគេយើងទៅទៀងគេទីណាត់ទីណៃអញ្ចឹងនេះប៉ះខ្ញុំអត់ថាអីទេនេះជាមួយគាត់ទី1បាត់បង់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់គេបើដាច់កាបូបគេឬក៏គេជ្រុះលុយជ្រុះកាក់ជ្រុះសម្ភារៈដែលមានតម្លៃយើងនឹងមានទោសគេទៅប្រដឹងសមត្ថកិច្ចដែលគ្រប់គ្រងនៅកន្លែងនេះកន្លែងយានជំនិះនេះ
ពីព្រោះក្រុមហ៊ុនមួយមួយយន្តនេះមួយមួយគេមានបងគេហៅថាចំណត់ចំណត់ត្រឹមត្រូវអញ្ចឹងមានអ្នកទទួលខុសត្រូវបងហ្នឹងហើយលបងធ្វើអញ្ចឹងខ្ញុំអត់ថាលបងអត់បងទេប៉ុន្តែកន្លែងណាក៏ដោយគេមានកន្លែងទទួលខុសត្រូវមានសមត្ថកិច្ចហើយលបងអត់គ្រាន់តែចង់ឲ្យភ្ញៀវឡើងឡានលបងទៀងទីណាទីណាអញ្ចឹងអត់ដឹងថាគេហ្មងចង់ទៅណាមកណាអត់ស្គាល់គេមនុស្សស្រីហ្មងមើលគាត់ច្នះនឹងទៀតទៀងចុះទៀងឡើងប៉ះតកិច្ចទៅលើសេរីវិរៈកាយថ្ងៃមុនមិញមួយជេជេរហូតបាត់អីវ៉ាន់គាត់អញ្ចឹងអាអានេះយកអីវ៉ាន់អានេះអូមីងខ្ញុំដែលដែលគឺគាត់ណាឡានឯងគាត់មកឯងមានប្រវត្តិមកឆក់ជាងគេអញ្ចឹងទេខ្ញុំនិយាយខ្ញុំនៅកន្លែងហ្នឹងគាត់ស្ដាប់គាត់ណោះធម្មតាមនុស្សចង់គេហៅជាសិទ្ធិរបស់បុគ្គលហើយក្រុមហ៊ុនរបស់ឯងក្រុមហ៊ុនអីបើឡើងចេះចុះទោះបីបងក្រុមហ៊ុនអីក្រុមហ៊ុនអីរបស់បងក្រុមហ៊ុនបកកើតថ្មីបកកើតថ្មីខ្ញុំមិនខ្វល់ទេប៉ុន្តែសំខាន់របស់ត្រូវគោរពសិទ្ធិរបស់បុគ្គលគោរពសិទ្ធិរបស់មនុស្សដែលរស់នៅលើផែនដីរបស់គ្នានៅក្នុងប្រទេសមួយដែលមានច្បាប់ជាកំពូលមនុស្សទាំងឡាយត្រូវការអនុវត្តច្បាប់បងជាស្ថាប័នឧទាហរណ៍អ្នកសមាជិកគាត់ធ្វើតាមច្បាប់ខ្ញុំជាពលរដ្ឋធម្មញខ្ញុំធ្វើតាមច្បាប់តាមសិទ្ធិរបស់ខ្ញុំហើយបងក៏ធ្វើតាមសិទ្ធិរបស់បងនៅបងមកទាញដៃទាញជើងគេអញ្ចឹងមិនទៅដូចចោលយើងនឹងដូចចោលទាញទីដៃចំអ្នកច្បាប់ស្ដាប់មែនទេអបមាទៅប្រពន្ធកូនបងឬក៏បងធ្វើដំណើរទៅខ្ញុំខ្ញុំទៅទាញចាប់ប្រពន្ធកូនបងខ្ញុំចាប់ទៅខ្ញុំអាចលូកលាន់ទៅប៉ះគេខ្មាស់របស់គាត់ជាស្ត្រីអីតើតើវាសមហេតុសមផលអីអបមាកូនប្រពន្ធបងគេធ្វើអញ្ចឹងដាក់លើបងវិញមិនធំចោលនេះរបៀបផ្លាក់នៃចម្រិតនោះទៅចង់តែសមផលគេហ្មងណាអញ្ចឹងបាត់បានមួយហើយគេស្ដីឲ្យទៀតអានោះស្រកទឹកភ្លេចមានបញ្ហាអាហ្នឹងចឹងហើយបើផ្លូវច្បាប់ហ្នឹងអាឡាត់នេះនៅក្នុងផ្លូវច្បាប់បងទាំងពីរខុសពេញទំហឹងខ្ញុំប្រាប់លបងចឹងទាញខ្ញុំខ្ញុំអត់ប្រកាន់ទេនេះនេះលោកខ្ញុំដឹងសុំជិះឡានខ្ញុំហ៎បាទទៅខ្ញុំទោះបីខ្ញុំចង់ជិះឡានបងក៏ខ្ញុំអស់អារម្មណ៍នឹងជិះបងគិតមើលខ្ញុំជិះហើយខ្ញុំអត់ដែលការលុយកាក់នេះសុំខ្ញុំឡានជិះបានចាំក្រុមខ្លួនទៅណាហើយឡើងចង់ជិះហើយរបៀបតែរកអតិថិជនគឺយើងត្រូវចេះយកចិត្តអតិថិជនឲ្យបងមកជិះគេព្រីមនុស្សចាស់ដូចណាមីងលោកយាយចឹងបាច់ទេអត់ទៅព្រីណាមីងអត់យកលុយសុំឲ្យលោកយាយណែជិះលើតំបងព្រីអត់យកលុយមីងយាយណាឲ្យទៅជិះលើតំបងទុកឲ្យញ៉ែខ្លាចពីខាងនឹងទៅឲ្យទៅផ្ដៃចេះចេះចេះអ្នកគាត់ណាបាត់បោកបាត់បោកណែចេះអ្នកមីងឯងចង់ជិះរថយន្តគាត់ក៏ជិះទៅសម្រាប់ខ្ញុំទៅរថយន្តខាងនោះហើយណាតាមតាមព្រីអត់ទេចេះខ្ញុំចេះជួយជួយកាន់ក្បោះមិនបានមកអូទាញខ្ញុំមិនអូទាញអាណាដៃខ្ញុំទៅអូគាត់ណានេះអត់បាននិយាយទេអត់ទេខ្ញុំទៅទេអត់បានអត់គាត់អត់បានអូទាញទេគឺខ្ញុំស្ម័គ្រចិត្តមកទេព្រោះខ្ញុំធ្លាប់ជិះរថយន្តគាត់យូរណាស់ហើយសុខសប្បាយហើយនៅតែបន្តជិះរហូតអញ្ចឹងបងនិយាយនិយាយគាត់មកស្រឡឹងមកចំអូទាញទៅវឹងបាត់ឲ្យជិះចំណាំមុខណាអូហើយខ្ញុំនៅនេះឥឡូវណាអូស្រឡឹងមុខចំទៅឲ្យណែកុំឲ្យគេចំណាំណាបងណាកុំឲ្យគេចំណាំមុខថាមុខទឹកឯងមានដៃដែលចេះចេះហេពូឯងលក់ខ្វេទេពូឯងយកដាំបចោះយកដាំបចោះឲ្យមុខផ្សេងទៅចេះហើយញ៉ាំកាហ្វេហ៍ផ្លៃកាហ្វេមិនទៅបានមិនទៅបានយើងមួយបានហើយនេះប្រាប់នេះចំឲ្យមួយនេះចេះណាសង្ស័យអាគេឮសូថាឡានយើងតិចក្លាប់បន្តិចបុកកុងតឺន័របន្តិចបុកគោបន្តិចបុកឈូកគេដឹងទុកមនុស្សងាប់នេះទឹកដឹងនៅសាតាលោកខ្វេហ្នឹងមកតាហ្នឹងតាហ្នឹងតាមកគេបុកខ្វេគេមានភ្នែកមនុស្សយើងវាគ្មានស្អីជាងភាពស្មោះត្រង់ទេសង្ស័យតាហ្នឹងផ្សាយនៅហ្នឹងផ្សាយនៅហ្នឹងផ្សាយនឹងហ្មងគោបុកវិញបុកខ្វេទឹកខ្វេហ្នឹងឯងផ្សាយទេមើលយេត្រង់ចេះយើងមានតែទៅប្រាប់មេយើងឲ្យយបល់ហើយឡើងនឹងភឿយ៉ាប់ភឿឃើញមកវូទៅអាគីគូនោះមកវូតាគីគូនោះអស់នេះឃើញយើងខំប្រូថាឡានយើងបើកចេះអាចេះផ្លៃកាហ្វេចុងក្រោយផ្លៃកាហ្វេចុងក្រោយទៀតហើយបបីសិនណាចាំថ្ងៃក្រោយពី10គ្រប់ហើយក្រោយក្រោយរហូតខំមកគ្មានសង្ឃឹមសោះគ្មានសង្ឃឹមសោះដាក់អីក៏ខាតដាក់អីក៏ខាតវោហានោះដូចចង់សោយហ្មងកុំទៅពិបាកចិត្តរឿងអីប៉ុណ្ណឹងធ្វើសបិតតែយើងវាចិត្តតែផុងទៅផុងទៅក៏ដោយប៉ុន្តែនេះខ្ញុំបញ្ចេញចូលទៅក្រៅញឹកញាប់ដូចនឹងស្រាប់ហើយណាអាមេរិកណាទំដល់ទៅទៅធម្មរិចប៉ុន្តែឲ្យយល់ថាធម្មសមត្ថភាពធម្មឡានក្រុងយើងណាឡានក្រុងរបស់ក្រុមហ៊ុនគេផ្សេងអូយធម្ម2ជាន់នេះឥឡូវខ្ញុំអាចណាកំងគេធ្វើយកអា5ជាន់មក5ជាន់
យ៉ាងជន់បាំងសុខម៉ែមិនទើស្ពាននេះកុំចេះកុំចេះវៀងវៀងយល់វៀងស្ពានអាកាសហោះវៀងមិនមានហោះព្រោះវាស្រួលងាយស្រួលផងថាណែដូចថាហោះអ្នកជីគេតែមកវឹបក្នុងតែនេះយើងយកឡានមកចតក្បែរហ្នឹងជន់ទី1ចុះជន់ទី1ជន់ទី2ចុះជន់ទី2ទី3ទី4ទី5ណែដាក់ស្រីស្រីស្អាតស្អាតចង់ម៉ាសាម៉ាសាហ្នឹងអេងអេងហ្នឹងតែយកល្អមិនទេមិននាំដឹកមកបងពុនមកអីទេធ្វើផ្ទះល្វែងហ្មងទៅដាក់កង់មកនោះមិនទេតែនិយាយក្រុមហ៊ុនខ្ញុំនេះគឺថាពិភពអើយលោកពិភពពិភពគ្រោះថ្នាក់អាឡានមួយណាក៏គេក្រឡាប់បែកកង់ក្រឡាប់ស្វឹងកសែតចុះអត់ចង់ឃើញមើលកសែតទេក្រុមហ៊ុនឯងបើកមើលក្រុមហ៊ុនឯងទូទោះគេផ្សាយអើយផ្សាយមានក្រុមហ៊ុនណាគេបាច់ឥឡូវនេះដល់ស្អាតអីក៏មិនផ្លាស់ស្អីក៏មិនផ្លាស់ផ្លាស់មិនបើអត់លុយឲ្យទិញកង់មកផ្លាស់អាថ្មីអត់ទេយកអាកង់ចាស់ចាស់ដាក់ចូលមកតងាល់តងាល់អរជាដាហេជីដល់លុះហើយដល់គេតែជុះសោអាមេរិកវាអែមតោះមើលទៅវាហួសឆ្នាំមករត់ទីលអាលុងក្លក់អត់មានចរោដាក់ធ្វើស្មីអត់មិនជីទៅចង់លុះហើយស្រីចង់លុះទៅស្រីទូរស័ព្ទមើលឡានមកមែចេញបានម៉ានហើយហៅឡូបាទចាហៅបានលោកធានបានម៉ានជើងឯងអឺស៊ីមីបានមកជើងឲ្យគាត់លោកធានស៊ីអីឥឡូវស៊ីអីស៊ីមីបានមកជើងហើយចុះរឿងអីបាទគេមិនជីណែកង់យើងសឹកអស់ដល់ដែកអស់លោកធានអញឲ្យរុំស្បោងកស៊ូហើយទិញស្កុតមុខពីរបាត់ទៅអូបាត់មកឯងលោកធានឯងគាត់គេឃើញគេអត់ទៅជីហ្មងហើយឥឡូវប្រាំងក៏សឹកអស់ទៀតប្រាំងដល់ដែកឯងលោកធានប្រាំងហ្នឹងណាអត់ប្របាធ្វើទេមកវិញយើងមិនចេះឆ្នៃប្រឌិតស្បែកជើងហ៎បើជើងកង់ឡានហ៎កាត់វាទៅរត់វាទៅអូហើយឡាកលេអាកលេហើយរទីលអាលុងលបូនជំហៀងឡុងទៀនចង់លួសចង់លួសចាប់វិសចេះជីចង់លួសណាស់ជីទៅឡានយកមកសិតតាអាចាស់ចាស់យើងបាញ់ឆ្នាំថ្មីទៅហើយអាមួយនៅទៅអីណាកំពុងសោមឡើងទួនអត់រួចឥឡូវភៀវជីតពីរនាក់រួចអត់កើតទេលោកប្រធានឲ្យយកអាទិកោមកស្ដៅឡានឡាន8 10គ្រឿងហ្នឹងបាញ់ឆ្នាំវាថ្មីទៅអាឡានពុកគឺពុកទៅយកប៉ាំងអាសេះជួសជុលហើយបាញ់ឲ្យស្អាតទៅអាពុកហ្នឹងខ្ញុំយកដែកកំប៉ុងវិយាយកបិទអស់ហើយទៀតលោកប្រធានអើបាញ់ពីលើទៅបាញ់ទៅហើយឥឡូវចាក់សាំងខុសសឹកកលែហ្មងលោកប្រធានហាសាំងខុសសឹកកលែអស់ចាក់សាំងខុសសឹកកលែវិញកុំចែកទេរីអីកុំចែកទេរីខុសសាំងទេខុសសាំងមកជុំទីមើលអាឡូអាឡូបានលោកធានជៀបសួរហ្នឹងហើយហួចមិនឯឡានចាក់សាំងខុសវាសឹកអាកលែហ្នឹងទៀតវាមិនដែលហើយលោកធានមកកង់សឹកអស់ទាំង4ឥឡូវចេញលួសស្ញាញមើលអីណែអាឡានអីគេប្រមូលខ្នល់ហើយលោកប្រធានកង់ឡានយើងឥឡូវចេះអាកង់ឡានដែលសឹកសឹកតែម៉ាល់ម៉ាហ្នឹងបាទលោកប្រធានដោះទុកហើយបានអីដាក់វិញលោកប្រធានដោះទុកចេញសិនចាំកាយណាមានលុយចាំដាក់កង់ចាំហត់ទៀតឥឡូវខ្ចីកង់អាទៀភ្លើងគេដាក់សិនលោកប្រធានយ៉ាប់បានហើយបាទជុំជុំទៀតបាទបាទបាទអាឡូកង់កង់វាមិនកង់កង់យើងសឹកអស់ហើយចេញលួសស្ញាញដោយអីគេប្របោកខ្នល់ចាក់កស៊ូថ្មីលោកកង់វាស្ញាញចេញលួសហ្នឹងអីបាទលោកប្រធានដោយសារលោកឯងចាក់ពេងមិនសិនខុសពេងមិនសិនខុសចាក់ពេងមានតែប៉ះឲ្យកង់លោកប្រធានហាវាប្រភ្លើអញ្ចឹងបានហើយបាយតេតិជនយូរយូរទៅចាញ់អាក្រុមហ៊ុនតាគិងគក់ទៅផងឡានគេក៏រត់មួយថ្ងៃ2ជើង3ជើងទៅមកចឹងទៅមកវិញយប់ទៀតតែឯងរត់មួយជើងនៅហ្នឹងហើយបានមនុស្សខ្លះខ្លាឡានមកតែសួរអាមួយទៀតមើលតកង់មកយកតកង់
Alo? Alo? Mà vậy? Đoàn nạc rí? Áo sọ mô à? Áo biên mà chơi cái chờ? Mà vậy chứ? Đoàn nạc rí xuyên. Cho mô. Alo? À, mà vậy? Bắt đầu bóng. Ngọp ơi, bắt đầu bóng, ta công sử vâng ta tiết. À, lấy ai mạch đi. À, bẹ mua đẹp ba cái đánh đi chanh ạ. À. Do à, thầm ấy màu. Hả? Anh đang dụ mán. Buồn đọp cho nam. À, bị bạc sân lưu. Anh đang có buồn mán. Mẹ học chiêng à, tớ bị lòng trai. À, bị bạc tư. Mà, chụp tự. Dụ buồn đọp cho nam, anh bạc tư. Alo? Công vô à, phụ à, phụ đạch, phụ lưng màu nè. Tớ công á. Vô lưng. Vô à, phụ à, phụ đạch chỉ vứt. Anh đang bằng khăn mong. Ok nè nghe, anh đang bình luận khăn mong. Anh đang bình luận mà. Thôi mà bình luận. Nên anh đang chỉ vứt nè. Mà bình khăn vô nữ. À. Hay môn bác. Chập đám chân chập đám bác. Áo viết đã. Mà sướng sao nó mà bình khăn. Vô nữ. À. Nó cắt sang. Cắt sang nè nghe. Bà nè. Nè chụp nè chụp. Alo. Anh ham trong khỏi chứ. À, mơ cái rú đi. Bác Lan cùng anh bẹt bình chương bù. Ất bà giáo đi. Tốt chứ. Một cái măng, bọc. Bài chương mà cú tập bì bòn bài bòn đi. Hốt cho bài chương dân. À, à. Anh bì nè đi cái đôi kia đây. Một bà hỏi anh tinh sư cú ơi. Mình bánh hai ai bọc. Của bà bê nha. Bán, bà. À, hốt. Một cái cú đánh chôn trong ngọt vậy. Ủa tôi chăm bông cô. Đấy nè, trong nghề cái nè. Nghề cái hả, đi cám á. Trong nghề cá phía à rừng. À mua đi bốc lan chơi ngay môn nâng. À. Cả lắm đúng không ấy? Bạn. Phẩm ăn thật lọp á. Phẩm ăn thật lọp á. Bẹp bia đó. Bẹp bia chứ ba. Rồi một hôn đi ọt bán đi nè. Hai cái bia do lan mà thử. Tranh xong rồi một hôn. Ở viên tranh song cầm hôn tiết. Nói ngay. Viên lùi ná, viên lùi ná. Viên lùi vòng ấy. Ôi, viên lùi tia. Rập hâu. Thôi sẽ bắt mai ở viên. Nhưng mà thưa làn. Chốc bảo viên mình màu. Viên màu chắp phải đặt cục. Chắp đặt cục ấy, viên ngọt bạc rồi. Thế ngọt bạc gì rồi, ngọt bạc chứ. Mai viên thưa bón, cũng lùi, xong lùi lục thiên thưa bón. Dây chết. Do làn đi, bán màu cháy. Mà lùi thưa bón điện. Phần thói ấy, khi bất... không bác lươn. Không lục thiên phần năng phát đạch phần năng xong à phát đạch chỉ vật bằng to tiên thế ta đó tận hạ cái rí ở tầng buồn bò tay ta bỏ bò hơi lục thiên ai bà tam trong phần đất mơ đó lan nó bò dương vừa on group bếp giang tầng ọ tì muối tầng công lục thiên ai khơi xem buồn đọc phèm đọc hay muôn đồng viên là bao tư bì gia mặc kè đã cầm đò hay à tầng công khá miên xế nhi ô khúc cái này nó khúc cái này nó khúc khét ai tới phải bên phải bên xoay hiến xoay hiến còn dây bà bòi bà bòi à một thơm ngày nó nâng nâng sao bị ốc xảy ra còn dây bà bòi là hướng xảy nhí đấy của bà bòi việc biên à môi ngọt bà bồn buôn á bà bồn buôn mà khát môi bắt bó môi xìa miếp môi sân thề môi rất nạc rí buôn à không dây à nâng thì bà bòi đó rõ mọc chôm vừa miên nạc khá nó bà bồn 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 cái chứ chén เอา cái sạn cái thọt bán ôi khmắc kia nà mê mà chăng mà con trai vậy chăng vì mình thử mà ở phê đó ai cũng họ xí cứ thử mà hê mà họ lùi thôi mà hả mùi nó mà khai tới mùi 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 hay ăn là ngồi vía đằng mày chứ đã phải ăn là ngồi máu trăm máu bao bao quá hồng, gròm, kriêng, kriếp. Cô ca bao dương á, dương dậy lẹ, khăn thì cạn hơn, bất vô nè mình nói chịch. Ở cái này, dương tinh lan à tự chú. À chà. Chà tự chú mấy tiếng ảo hoang ấy, bác mình tự chú. Tự chú hai. À tự chú ảnh. Dương vô chê, mình men vô à cái bà kịp đi. Vô à cái tôi kịp. À.
អាសល់បាត់ឃ្លាំងអូយកមកអូមកអាច្រេះគាត់ណាក់ជីឡើងទេបទៅនោះក៏មានដែរយកហ្នឹងមកបាត់មកបៀកបុកយើងបាញ់មកស្អាតថ្មីហើយអាមួយនោះបិទសង្កសីបិទសង្កសីជំនាញណែនោះសំខាន់គឺរូបក្រៅឲ្យស្អាតក្នុងអាលួយឬរឿងរបស់យើងណាព្រោះយើងដឹងតែវាអាលាយទៅហើយអនាគតអូដឹងខ្លួនឯងដែរមិនដឹងទេបើចេះព្រូសិនទៅយល់ទេយល់ទេយល់ចេះយល់ហើយប៉ុន្តែថាវាប្រាកដទាញម៉ួយគ្រាន់តែទាញគ្រាន់តែហៅម៉ួយមកចង់មានទោសទៀតចង់មានទោសទៀតគេប្រដៅយើងគេចង្អុលមុខណែណែលោកឯងទាំងអស់គ្នាហ្នឹងទាញអូសភៀវខ្ញុំខ្ញុំសិទ្ធិរបស់ខ្ញុំខ្ញុំចង់ជិះឡានណាក៏ដោយខ្ញុំជ្រើសរើសស្រេចចិត្តខ្ញុំមិនត្រូវមកជិះឡានលោកឯងកង់ក៏សឹកកលេក៏ដាច់ចងសិលោះហើយអាអីតួឡានដាំងសឹកសង្កសីហ្នឹងឯងគេស្ដីឲ្យណែនាំឲ្យគេប៉ឹងគេអាចប៉ឹងលោកឯងពីបត់អីមួយស្អីមួយធ្វើមនុស្សឃាតអីណាហើយអាខំទាញមួយហ្នឹងទាញមកគឺស្ដីឲ្យត្រឡប់ឡើងនាំប្របលក្លាប់ចាក់ចាក់ស្មានតែគេហៅតែណែនាំលោកលៀកម៉ែពឺតអីក៏ដល់ផ្សារហើយយាយមួយនេះក៏អូអូក៏ធ្នមធ្នមយាយយាយក៏ធ្វើដួលអូយជួយផងអង្ការអត់ធ្វើដួលទេអត់ធ្វើដួលទេក៏ជួមអីនេះបោកគាត់ដល់ជួមអីហ្នឹងហើយគាត់បោសហ្នឹងបែកបោកហ្នឹងគោលការណ៍របស់យើងគឺយើងលក្ខការយើងដឹងខ្លួនយើងវាចំចំណុចខ្សោយហើយយើងដឹងមិនមែនមិនដឹងទេយល់ទេវាចំចំណុចរសើបហើយតាមថ្ងៃដែលយើងចង់បញ្ជាក់ថាវាគង់តែរលាយវាគង់តែបាត់ឈ្មោះទេអាសុំលោកប្រធានដូឡានដូអាយកគំដូគំដូ 2-3 ម៉ឺនសុំលឺរត់ចេះទៅបើមុនអាលីសុំលោកប្រធានធ្វើប៉ាសេពណ៌ឲ្យខ្ញុំមួយប៉ាសេពណ៌ស្អីគេប៉ាសេពណ៌អត់ទេទៅមួយទេវាគង់តែរលាយទេយើងបានសម្បកក្រៅហ្នឹងហើយលាបពណ៌ឲ្យថ្មីចឹងទៅអ្នកណាចូលមកឡានយើងហ្នឹងគឺអានឹងសួយធំហើយគាត់ណាយើងធ្វើមិនលាបពណ៌វាអស់ល្អចឹងទៅទាញក្បាលវាចូលឡានហ្នឹងសំខាន់នោះគេលោកគេជឿខ្លាំងណាស់គេមកជិះឡានយើងណាបើគេជិះឡានយើងហើយទៅឡានលុយអាអ្នកកាន់គ្រប់គ្រងឡានយើងនេះអានឹងក៏មិនគួរដែរលោកប្រធានសុំជំរាបបាទពេកខ្ញុំក្តៅក្តៅអាតាលោកខ្វែខ្វែម៉ែតាលោកខ្វែចេះដឹងណាលោកខ្វែបងបងយើងសន់ចេះដឹងណាខ្វែមានពីរខ្វែមួយណាក្តាំអីអាតាសេអាតាតាសេនឹងមនុស្សថ្ងៃណាមួយអាតាហ្នឹងអល់តាមនុស្សអាតាហ្នឹងទៅចេះហ៊ានមកបង្អាប់ពួកអរិយខាងឡានយើងអរិយបើកក្រុងទិញតពុះវែកមួយប្រឡែងពុះវែកមែនសតាអីកាន់ជើងក៏មកអាឡានគីងគក់គេលោតផ្លោតផ្លោតមកតាសេនេះសុខភាពតាសេនេះបើក្រុមហ៊ុនយើងដើរដើរក្នុងពេលអាមុខនេះដើរដើរឈិនមកគេគាត់លក់ខ្វេលើឡានយើងតាសេនឹងអត់ទេជួលឡានមួយធ្វើជួលសកូនបុកបដ້ອຍហ្នឹងបុករងខ្វេគាត់អាកុំបាបពេកនេះជាគោលការណ៍គោលការណ៍នេះក្រុមហ៊ុនយើងតែបាបច្រើនទៀតអើបាបបាបទៅបាទមានបតិអីទៀតលោកលោកប្រធានបានមានបតិអីទៀតមកសុំជំរាបចេះការអោសទាញអតិថិជនចូលមកក្រុមហ៊ុនយើងឲ្យជិះឡាននេះបាទយើងមើលមើលឲ្យបានច្បាស់លាស់ដើរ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 យើងយកស្បោងប្លាស្ទិកមួយគ្របឲ្យក្លឹបអោសឲ្យចូលថប់គេងប់ហើយលោកឲ្យចូលសិនបើយកល្អទេអានេះមតិមួយគេហៅថាការរីចម្រើនរបស់ក្រុមហ៊ុនខ្ញុំដកស្រង់ពីប្រទេសអាមេរិកទេឡានយើងឡានក្រុងមិនចឹងហ៎បាទយើងជួលអាហុកម៉ានីកាំងសបនិមិត្តប្រឆោតដាក់ប្រឆោតឲ្យពេញណាហ៊ុនចូលទៅរស់មកពេញហ៎សារពីរទៀតហ៎វឹបហ៎សារល្បីទៀតហ៎វឹបវឹបវឹបដឹករយហ៎យល់ទេយល់ទេយល់យល់ជួយបានចំណូលចូលឥឡូវធ្វើម៉េចឲ្យអស់ទាញឲ្យបានជីឡានយើងធ្វើកាយទាំងពីរនេះឯងយល់ថាបានការងារបានច្រើនកណ្ដាលលុយបានច្រើនកណ្ដាលថាម៉ួយច្រើនមកយើងវាចំណូលវាបានច្រើនហើយបាទបើតែខំប្រឹងប្រែងលោកពិសេសថ្ងៃមុនទាញចំអានេះកូនខ្ចីដាច់ដោះផ្លឹងយប៉ែនោះអូយកូនកូនកូនទីប្រាច់យកគេផ្ដាច់ផ្ដាច់យកកូនមកសិនដើម្បីតាក់ទាញទាញកូនមកមុនអាកូនទុញហ្នឹងស្រាប់និយាយពេលណាកូនមំកូនមំហីចុះទាញមិនយឺតដល់ណាយឺតចាំងទៅចុះបាទកូនលោកទៀតខំប្រឹងប្រែងមកតបតាចាចាចា
ខ្ញុំចង់មើលក្រុមការងារលោកឯងធ្វើតែពីរនាក់នេះធ្វើការរបៀបម៉េចហេឥឡូវទៅមុនទៅមុនបន្តិចទៀតខ្ញុំទៅតាមក្រោយអូយលោកប្រធានអើយរយៈការកន្លងមកខ្ញុំតែពីរនាក់ប្រឹងប្រៃប៉ុនអត់ឈ្នះអាគីងគូនោះអាឡានក្រុមអាគីងថាទៅចាំខ្ញុំទៅមើលមើលបន្តមកតខ្ញុំលើកទឹកចិត្តពេលណាក្រុមហ៊ុនយើងដំណើរការជោគជ័យអាគិយនយោនៃអាគិយនយកឋាននៃអាគិយគិយទាំងអស់អាគិយបាទបងអរគុណទឹកជញ្ជូនបាទបងនេះខ្ញុំអាគិយស្មៃយិនម៉ៃយិនអានេះទៀតភ្លើងទេអាគិយរដ្ឋលេខាធិការអាគិយមេកទេហើយមួយនឹងទៅបាទអរគុណទួលនីតិប្រឹងវាសំរេចហើយល្អផែនការល្អទួលនីតិល្អស្ថាបការអគ្គមគ្គទេបាទផ្នែកខាងហៅម៉ួយហៅម៉ួយអគ្គមគ្គទេមគ្គទេខាងហៅម៉ួយខាងម៉ួយគ្រប់គ្នាលោកធានទៅបាទយើងបដាយបានទេណាបដាយពួកនឹងជួនកាលវាថាតាមុខយើងអញ្ចឹងប៉ុន្តែការងារវាអត់ធ្វើតែអត់ធ្វើអត់ធ្វើឲ្យក្រុមហ៊ុនយើងវាស្អុយមកគ្រប់ហើយវាស្អុយនោះស្អុយពេកឯងក្រុមហ៊ុនយើងនោះខ្មាស់កគេទៀតអាគេណែនណែនអាយើងពីរនាក់វុចសាំងឯងមិនតែលំអាគេនោះគក់គក់គក់អាខ្លាំងគេចៀតហើយគេសុខចិត្តឈរចាំហើយអាឡានយើងទៅលេងលវឹងឲ្យគេចូលគេអត់ចូលអានឹងគេមកអានឹងមកវិញយើងតកងហ្នឹងហ្មងយើងដាក់តកងតកងវិញមិនយកចិត្តទុកដាក់វាបើកទុកបើកខាវខៅខៅអង្គុយដេកងក់ទៅបើតែគេគ្រៀងគេគេខ្លាចគេងក់ហួលលើតកង់ហ្នឹងហោះតាណាពីហ្នឹងលងចុងខាត់ដើមខាត់អីខាត់ទៅចេះកុំចេះកុំលូលទំលក់ដោដឹងលក់ដោគេរស់ស៊ីរឿងហោខ្ញុំមិននិយាយឲ្យបងឯងពីរនាក់ហ្នឹងទេខ្ញុំនិយាយអាខ្លះមកច្រាស់ច្រំកដាដើមទ្រូងជឿច្បាក់ជឿច្បាក់ខ្ញុំមិននិយាយឲ្យបងឯងទេណែអា8ខែថែ2ទៀត10ហ្នឹងរួចទេណាបេអីរួចរួចនៅរួចយកសពទៅដដែលអត់តន់ឲ្យតន់ឲ្យខ្ញុំមិននិយាយប្អូនប្អូនឯងទាំងពីរនាក់ហ្នឹងទេប៉ិនមានពួកអត្តប៉ែពីរហើយអត្តប៉ែមានប៉មានអ្នកខ្លះហ៎ខ្លះខ្លះជួយជួយមកចំហៀងមកចំហៀងជួយមកចំហៀងហ្មងជួយយើងលក់ដោហ្នឹងដើម្បីឲ្យដាច់ទាំងអស់គ្នាយើងត្រូវណោះជីឡាននោះខ្លះទៅក្រុមនោះតាជីឡានក្រុមនេះមកអូនឯងណាខ្ញុំនិយាយមិនកាន់ជើងឡានប្អូនឯងមិនកាន់ជើងខាងណែផុនណែលបងគីគូនឹងទេក៏ប៉ុន្តែខ្ញុំគ្រាន់តែប្រាប់បងឯងចេះទៅម៉េចអូស៊ីមុខបងឯងហ្នឹងគឺមុខនឹងមុខគេធុញមិនបានធុញសូម្បីហាងកាហ្វេមិនខ្ញុំជាម្ចាស់ហាងខ្ញុំក៏ធុញដែរអីហាងកាហ្វេចង់បដៅខ្ញុំអ្នកបើកឡានមិនអ្នកបើកឡានអ្នកហាងម៉ួយមុខធុញហ្មងមុខមិនធុញមិនធុញហ្នឹងអាហ្នឹងអត់ឲ្យលុយគេហ្នឹងហើយទៅតែដើមទៅទីប្រទុំគេអាយទៅឲ្យកាហ្វេនេះគេកងទាំងឲ្យតែអាជើងក្រោយមកមានមនុស្សឯណាជីបើលោកប្អូនឯងទៅប្រទៀងអាខាងនេះប្រទៀងកបោកអាខាងនោះប្រទៀងមនុស្សណែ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 ឥឡូវអត់ណែណែពួកក្រុមបងតាគីគាត់តើអត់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 ឲ្យដឹងកន្លែងអត់អត់ដឹងកន្លែងកន្លែងប៉ុន្តែមកហាងនេះគឺខ្ញុំប៉ាវទាំងអស់មកហាងនេះគឺខ្ញុំទិញផ្ដាច់មកខ្ញុំទិញផ្ដាច់តែឥឡូវបងឯងទៅខ្ញុំមានថាលក់ឲ្យណាឥឡូវពុកម៉ែឯងគួយខាងនោះខ្ញុំគួយខាងនេះមកຕົកមកកៅម្នាក់ຕົកមកកៅតែអរេតែຕົកមកគួយឯងតែម៉ែបងមកកៅមិនមើលគួយមកខ្ញុំមែនឌីជឈប់ស្រាប់ស្ដាប់ខ្ញុំចាស់ហាងនេះខ្ញុំម្ចាស់ផ្ទះឥឡូវចេះខ្ញុំសុំថ្ងៃហ្នឹងគឺខ្ញុំសុំទិញផ្ដាច់កន្លែងនេះព្រោះប្រធានខ្ញុំមកមើលពីការអីដែររត់ឡានរបស់ខ្ញុំរត់ឡានក្រុមតែមើលឯងមើលទៅខ្ញុំអត់មានធ្វើអីទេណែណែលោកបងទៅពីឯងចាយឲ្យច្បាស់មកខ្ញុំចង់និយាយថានេះជាហាងកាហ្វេរបស់ខ្ញុំហាងកាហ្វេពូសៃឯងខ្ញុំមានសិទ្ធបាទខ្ញុំមិនអាចសិទ្ធជាអ្នកទិញដែរទិញក៏ប៉ុន្តែខ្ញុំមិនអាចលក់ផ្ដាច់ថ្ងៃហ្នឹងទៅឲ្យបងឯងនោះទេព្រោះបងប្អូនប្រជាពលរដ្ឋអតិថិជនខ្ញុំច្រើនតែគាត់មកប្រសាកាហ្វេនេះអ្នកណាមកមុនគឺចូលមុនប៉ុន្តែឥឡូវជិះខ្ញុំសុំតែមួយថ្ងៃហ្នឹងតាខ្ញុំមិនសុំមួយថ្ងៃអីទេចុះបងប្អូនអត់ជិះឈោមើល
ឥឡូវក៏កែខ្ញុំមកទឹកមូលតកែខ្ញុំឥឡូវបើមិនស្ដាប់គ្នាបានខ្ញុំហៅខ្សែប៉ុសមកហេនិយាយគ្នាសិនមើលកុំអើបបសាប់ប៉ុសបើខ្សែប៉ុសទៅសម្មូលខាងកាហ្វេខ្ញុំប្រធានខ្ញុំទៅយកឡាន5ជាន់មកថ្ងៃហ្នឹងហើយទុកមុខឲ្យខ្ញុំមកពេលហើយយកមកខ្ញុំយកមកហាងហេហេហេយកឡាន5ជាន់ហ្នឹងខ្ញុំមិនផឹកកាហ្វេលើឡាន5ជាន់ហ្នឹងណាខ្ញុំផឹកនៅហាងរបងខាងនេះចាំនៅផឹកនេះប៉ុន្តែយកគួយយកមេខ្ញុំតែតែខ្ញុំគាត់ជឿតែឥឡូវមិនឲ្យខ្ញុំនៅឲ្យអត់បើថាមនុស្សខ្ញុំដើរចេញទៅបានអត់ទេណរបងបើបងចេញគួយមកហើយឥឡូវខ្ញុំផ្ដល់សិទ្ធិនៅខាងនេះមកຕົកនេះជូនហើយអញ្ជើញមកខាងមេកោយហើយក៏បាមកក៏ស្អីស្រាញ់ចិត្តទៅអញ្ជើញមកធ្វើអីទៅតែគ្រូនេះអានគ្រូស្អីទេគាត់តែថាបងប្អូនប្រជាប្រកគាត់អញ្ជើញមកម៉ួយខ្ញុំកាហ្វេខ្ញុំដែរគាត់ប្រសាបើថាមិនសុខចិត្តទេខ្ញុំប្រាប់ខ្សែប៉ោសឡើងហ្នឹងម៉ៃតើតើឥឡូវបើគាត់ណាអឡូម៉ាច់ទេអេខ្ញុំមិននិយាយតែខ្ញុំដឹងហើយគេស្ដាប់បានណាបាទអត់ទេខ្ញុំនៅលក់ដែរណាបាទលក់ធម្មតាចេញមកភាសាបាទអូកាហ្វេដោះគោបាទអស់មកបាទអត់មានឈប់លក់ណាម៉ួយខ្ញុំឃើញដែរសិតតែម៉ួយយើងគេមកហើយចង់ផ្ដាច់ប្រាគេផ្អាកមួយថ្ងៃទៅអត់ទេតែថាកាគេទៅឲ្យចង់គួយទៅឯណាបាត់ភាសាអីខ្ញុំពេលដោះគោដែរឡាកាហ្វេមកដែរឡាវេក៏ទីបានអូអូលោកកាយជ័យអូលោកធានលោកធានលោកធានជ័យនេះដែរលោកធានណែនេះជ័យនេះធានគោះលោកធានជ័យឃើញធានខ្ញុំមកអត់មានមានធានខ្ញុំហីស្ដីហេចាំមកបខំគេហ្មងធានមកជំរាបសួរប្រធានខ្ញុំហេចាំអាណាមកមកណាទៅណាទៅណាទៅទៅអាក្យនៃអាក្យអូអាគីអីនេះអាគីអីនេះអាគុកទេហ៎ទៅញៀបសួរញៀបសួរមេខ្ញុំចាទៅមេខ្ញុំចេញភាសាអីពេលដកគោពេលជួយទៅម៉ៅបាទមូសេខ្ញុំមូសេខាងបាទម្ចាស់ហាងពេលចាហាងហ្នឹងតែថាល្បីថារឹងរូសហើយម្យ៉ាងទៀតស្ដាប់ថាប្រើពាក្យប៉ះពាល់លើខ្ញុំក្រុមហ៊ុនក្រុមហ៊ុនរបស់ខ្ញុំហើយច្រើនលំអៀងទៀតបាទខ្ញុំមកនេះចង់ជួបបាទឥឡូវជួបហើយខ្ញុំហើយចង់សួរថាចង់ជីឡានឲ្យ5ជាន់ទេអេខ្ពស់ពេកហ៊ានជីទេមើលទៅចង់សាកមើលឲ្យ5ជាន់អីបាទទេជីអាធម្មតាធម្មតានឹងបានណានាំទឹកពូជជីណានាំទឹកពូជមុនតកងមុនសុំជីបតែអាផ្ដាច់ព្រលឹងឯណាឥឡូវលោកប្រធានខ្ញុំមកយកអាផ្ដាច់ជីវិតមកបើមកអូបើអញ្ចឹងហិតតែយ៉ាប់ទៅទីឡានបងយើងលឿនអត់ស្ទះហើយជិះភាសាអីខ្ញុំអត់ដឹងទេបងគ្រាន់ខ្ញុំតាក់ម៉ួយហើយជិះភាសាបើខាងរស៊ីឲ្យក្មេងប៉ណ្ណឹងផឹកកាហ្វេធ្វើបាបក្មេងនេះអាយុចង់ឆែនេះហាចង់ឆែហើយតាមជាងនេះក្មេងម៉េចដើរមើលជុំវិញម៉េចខ្ញុំសັດអាងើបឈប់ហើយអានេះបើនៅក្រុមហ៊ុនយើងបើកឡាននៅក្រុមហ៊ុនយើងល្អហ្មងនេះអានេះឲ្យបើអាកម្មានងអាដឹកដីឲ្យជុកកម្មាស្អីឲ្យប្រើបើកអបុលអបុលហ្នឹងហើយទូទូចឹងហ៎ការងារខ្ញុំមានហើយណាសាតែលេងកំដរមាត់ចង់សួររឿងលោកប្រធានឡានយើងទៅណោះលោកធានណាណាស៊ីមៀតស៊ីមៀតទៅ2នោះស៊ីមៀតទៅ2អូតើចេញចេញណាស៊ីមៀតទៅ2ហើយជោគជ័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 យអូកំពុងសោមលោកធានកំពុងសោមទៅទៀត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 ជោគជ័យជោគជ័យដល់2នាក់ខាងណែ3នាក់ហ៎អ្នកជិះតាមតកងម្នាក់ទៀតខ្ញុំមើលឃើញចេះហ៎ចេះហ៎ទីដាក់វាំងណូតបាំងវាំងណូតមើលមិនឃើញបាំងស្លាប់ផលចិត្តអស់ហើយហ្នឹងបើឃើញសុំលក្ខការអូបាទបើវាចាឲ្យគេដឹងផងអូលោកប្រធានទៅបាត់ដបងបាត់ដបងបាត់ដបងទៅមកខ្សែទៀតខ្សែថ្មីមានខ្សែថ្មីខ្សែណាអូចុះមានឡានឡាចុះលុកខ្សែថ្មីនោះហ៎ឃើញអាមិនចឹងនោះតាមប្រឡោះខ្សែថ្មីហ្នឹងយងមើលឥឡូវខ្ញុំចង់សួរតិចមើលចាមានបញ្ហាឡូជើញមានផ្សះខ្ញុំថាមិនចិត្តវាមិនត្រូវព្រឺអាចារ្យថោកបោចចាទេហ្នឹងហើយខ្ញុំនឹងស្រាប់ហើយណាហ្នឹងហើយពួកយើងបាទទៅទៅលោកថ្ងៃរោសៀមិចនឹងឥឡូវកេងប្រវាញ់ម៉ួយគេម៉ួយឯងគ្រប់ជីះឡានខ្ញុំសោះរឿងអីមកអានេះអតិថិជនហេទៅខាងនោះអស់លេងមូលហេតុអីអូទាញបុកលុយបញ្ចុះតម្លៃ
ឬមួយក៏ឡើងជិះឡានហ្នឹងមានបាយឲ្យគេមានទឹកឲ្យគេព្រីសាភីព្រីសាភីគ្រប់ហ្មងមនុស្សរបស់ខ្ញុំមកខ្ញុំអត់ចង់និយាយរស់លោកទេពីព្រោះថាខ្ញុំបើតូចទៀតអញ្ចឹងខ្ញុំអត់បាច់និយាយជាមួយលោកទេសូមឲ្យលោកបងសេណែខ្ញុំគ្រាន់តែជំរាបចេះណែណែលោកតកែខាងក្រុមហ៊ុនឡានហ្នឹងណាគាត់ណែឡានពីពីខាងណែបងគីងគក់នេះគាត់ឡានគាត់ដូចថាតកងគេគេមានដកពិសោតឯងអ្នកលោកពេនិយាយអយុធធរខ្ញុំមើលភ្នែកអយុធធរនេះខ្ញុំឃើញជាក់ស្ដែងខ្ញុំកុំឃើញម៉េចខ្ញុំខាងចាំលំអៀងកាហ្វេ8កៅឃើញតែមើលចរិតកូនចៅលោកឯងមកទៅវាគំរាមកំហែងសម្លុតមកតែខ្ញុំមិនគឺកូនចឹងអញ្ចឹងបាទមកតោះមកកូនចឹងចឹងបាទខ្ញុំឡានឡានឡានបានជន់ឡានតតកុឯងខ្ញុំចាំមកជន់តមកជន់ឡានខ្ញុំ5ជន់ខ្ញុំដាក់ចដៅយន់ឡើងនេះ5ជន់រមចដល់ឡានខ្លែងចំណូលគេហ្នឹងវាអស់ប្រមាណជន់ហ្នឹងសល់តែមកជន់នេះចាំបានថាគាត់មិនមែនស្អីគៀនឹងអាស្ពៀននឹងអស់មកជន់ទៅយូគីអាវេឈើនឹងអស់មកជន់ទៅរំចដល់ឲ្យសួរបានតែខ្លះជន់ផងឡានណានេះគាត់ហើយឡាននឹងធ្វើបិចធ្វើពីក្ដាស់គេមិនធ្វើពីក្ដាស់ទេបណ្ដៅកូនចៅសុំសួរឲ្យចម្លើយមកខ្ញុំឆ្លើយមកអូទាញស្អីខ្លះបានអានេះអតិថិជនខ្ញុំហត់ទៅណោះបាទទី1គឺរូបច្បាប់ចរាចរណ៍ខាងឡើងគាត់ណាទី2បើកបោះមានការតបពីសោតមើលឃើញឃើញយកយល់អនុគ្រោះគ្នាទៅវិញទៅមកអត់មានប្រជែងដោយខុសច្បាប់ដែលគេហាមគាត់នោះទេក្នុង100គីឡូណាកងទ័ពឲ្យបើកត្រឹមតែ60ទេណែដល់ឲ្យដល់កោដៅ60យល់នៅហើយកោមកណោហើយបាទក្រុមខ្លួនអត់ចេះនិយាយពីច្បាប់ចរាចរណ៍ចុកចុកថាអញ្ចឹងដែរអត់ដែលមានគ្រោះថ្នាក់អីទេហ្នឹងខាងឡានហុញអ្នកដែលគេមកហ្នឹងគឺគេស្រឡាញ់គាត់ព្រោះគាត់អត់ទៅតដើមមិនវ៉ាន់គេអត់អ្នកណាគេចូលមកអញ្ជើញអាហ្នឹងអញ្ចឹងហុញខាងលោកខាងនេះនេះពេលខ្ញុំទៅតដើមពួកគាត់ឈោមមកធ្វើបង្ហើយដល់ពេលខ្ញុំអស់កម្លាំងគាត់ទាញទៅឡើងឡានគាត់ខ្ញុំអន់ចិត្តណាលោកអ្នកតែពេលនេះគឺលោកខ្ញុំមកជាពិសេសហ្នឹងលោកតកែយើងទាញយើងទាញមនុស្សគាត់យកអីវ៉ាន់យកចូលយកអីវ៉ាន់ចូលកបលុយកបអីគាត់ទាញទៅចូលហើយមកឡោះហើយមនុស្សមិនទៅតាមកបលុយកបអីវ៉ាន់អូណាហ៊ានស្បត់ទេនិយាយថាទៅតាមកបលុយហ្នឹងយើងក៏ភ្លឺណាស់ដែរមកពីយើងតម្រេះយើងវាមិនដល់អានោះខាងចាំចាប់ទៅគ្នាយើងកបលុយយើងទាញមកបើគេមិនជិះហីទៅយើងខ្ញុំបដាក់អារាមយើងហេគេពូយើងពូយើងពូចោលហើយនិយាយច្រឡំហើយមិនខាងឯណាត្រូវយកកបោបលុយគេទេពូគាត់ឯងនឹងទេយកកបោបលុយគេយកវ៉ាន់គេនេះខ្ញុំយកម្ដងដែរតែចំអាលុយឆេងម៉េងទេខ្ញុំឲ្យគេវិញខ្ញុំប្រាប់តាមទៅឲ្យវិញឲ្យដល់នេះគេជីមួយថ្ងៃគេជីមួយថ្ងៃជាប់មួយថ្ងៃ4 10ដងគេដាក់ដាសតាណាតិចទៀតដល់រីយើយតិចទៀតរីយើយគាត់អាកាហ្វេលុខ្វេឃើញខ្ញុំខ្លាំងអាតាហ្វេនិយាយអីនិយាយឲ្យមើលគេមើលឯងផងគាត់ណាប្រាំលំអៀងកុំលំអៀងប្រយ័ត្នជ្រុលចកោតក្រាំងក្រាំងតែច្បាប់មានទំលាប់មាននគរមានច្បាប់ស្រុកមានប្រទេសយល់ទេអត់បញ្ហាខ្ញុំពីរអ្នកនេះខ្ញុំឡើងយន្តហោះវិញឡើងយន្តហោះតបាត់ជាពីរអ្នកនេះអាពីរនេះបើទៅប្រឹកខ្ញុំប្រោកចូលព្រៃចូលព្រៃបាទចូលព្រៃសអនំខ្ញុំប្រងទៅនំហើយសអកុំអោយកុំអោយប៉ូលីសចាប់ខ្ញុំកុំដឹងមេហ៊ុនចោលខ្ញុំចឹងហ្នឹងហើយឃើញទេលទ្ធផលស្អីប្រុចឡើងយន្តហោះអាកូនចៅចូលគុកព្រៃសអការងារមិនទៅស្រុកគេមានច្បាប់ទ្រលាប់មិនចេះធ្វើអីផ្ទះផ្ដាស់អូនណាមកដល់មកទៀតចាឡានអូណនេះមកមានជើងមកអូហាមទួលថាមកឡើងវិញមកជើងឡើងមកឯណាទៅតាក់ស៊ីបងឯងនេះជិះមានវត្តមានវត្តមានវត្តអីគេព្រីទៀតតោះយ៉ាងព្រីមកជើងវត្តមានវត្តគីឡូយេបាទគីឡូយេជើងខ្ញុំមិនដែលបខំទេពេលណាជីណាជីកៅបាទអើចាំងមកញាខ្ញុំណែនណែនណាបាទអូនេះមួយយើងច្បាប់នេះគេមីអេចាំមើលគាត់មីងខ្ញុំស្រឡាញ់មីងជាខ្មែរចូលចិត្តក្រុមហ៊ុនខ្ញុំដឹងថាមីងជួបផលវិបាកបញ្ហាធ្វើដំណើរដូច្នេះខ្ញុំហៅក្រុមហ៊ុនអីគេក្រុមហ៊ុនខ្ញុំចង់នាំមីងជូនមីងទៅដល់សុវត្ថិភាពឲ្យតែមីងតន់ចិត្តជើញទៅតន់ចិត្តរស់ឆាក់ច
ជីឡានអត់ទេខ្ញុំធ្លាប់ជីខ្ញុំធ្លាប់ជីឡានគាត់នោះហូតសុខសវត្ថិភាពស្រួលឡាអត់ទេដូរម្ដងនេះវិញចូលទៅដូរទៅក្រុមហ៊ុនបកហេតុអូនេះណាគេឈ្មោះបកហេតុចាតាចាពួកឯងគេអ្នកលក់ផ្លែពូឃើញមីងជាខ្មែរអាណិតមកមីងយវិញអូយបានហើយអរគុណហើយអរគុណហើយហើយតក្រឃើញទេបាត់ធ្លាក់ជីឡើងក្រុងអើយចូលមកឡើងឡើងអើយអត់ទេអត់ទេអត់ទេខ្ញុំកក់ទិញសបុតតាមទូរស័ព្ទនេះនិស្សិតទេនេះហើយនិស្សិតទេនេះយ៉ាងមិនដែរឡបងយ៉ាងមិនដែរជើងមកខាងណាអីវ៉ាន់ខ្មែរយើងជើងមកយេបាទអូអូបាទក្រែននាំគាត់ប្រាប់តខ្លួនបាទគាត់ណាបងកាន់ទៅលោកខ្ញុំចោទថាបងយករបស់របស់ខ្ញុំមិនមិនតងអូយនិស្សិតខ្មែរឥឡូវសាហាវហ៎អីអាណិតណាក្រលោកអើយអត់ទេនេះជីឡើងក្រុងឃើញទេជីឡើងខ្ញុំព្រីជូននិស្សិតទាំងអស់និស្សិតព្រីជូននិស្សិតអឺខ្ញុំអរគុណណាស់ដែលបានព្រីប៉ុន្តែខ្ញុំឃើញក្រុមខ្ញុំទៅជីមិនដឹងឲ្យតែព្រីដល់ភ្លើងចូលច្រមុះគ្នាអត់បានព្រីអីសោះហ្នឹងហើយដល់ចឹងគ្នាពិបាកទៅធ្វើការធ្វើការធ្វើការនិយាយពិបាកនិយាយមួយពុននិស្សិតបាទនិយាយមកបងអូនជើញទៅណែស្រុកវិញទៀតហើយចេះមកខ្វែងសោះចេះមកខ្ញុំសួរសុខទុក្ខមនុស្សស្គាល់គ្នាជើញឡើងខ្ញុំជើញឡើងខ្ញុំបើកមហាទន់ចិត្តបាទបងប្អូនឈឺស្កាត់អីជួនវឹងទៅដល់ពេទ្យភ្លាមថ្ងៃមុនខ្ញុំមានបងប្អូនយើងក៏ជីកជីកឡានដងដែរមិនមែនអត់ជីកទេបាទក៏ជីកហើយគាត់ជីកយ៉ាងឃើញឥឡូវមើលទៅយើងឃើញថាឥឡូវនឹងទៅរកពេទ្យគ្រប់គ្នាហើយហ្នឹងហើយហើយបើមិនជឿខ្ញុំទេចាំមើលទៅណាហ្នឹងហើយអញ្ចឹងខ្ញុំយករកឡាននំសុកនំតែក្តីសុកតាំងពីណាពីណីមកធ្លាប់ជិះឡាននឹងសុកសบายខ្ញុំជិះឡាននឹងបន្តទៀតបន្តសុកទៀតបាទនិយាយសិនណាបាទតែជិះជិះអរេមកចាញ់ចាញ់តាកាហ្វេនឹងហ្មងជួយជួយកៅឆ្នាំមួយជុំខាងខាងបងអូនឯងកុញមិញខ្ញុំតាជួយអ្នក3 4អ្នកនោះដែរខ្ញុំមានទេខ្ញុំនិយាយឃើញណែជើងម៉ាខ្ញុំទិញនឹងលុយឯលោកលោកហាឡើងសិតតានឹងគឺមែនអ្នកខហើយមកបោះបោកជើងម៉ាខ្ញុំនេះលោកធានមួយទៀតលោកធានមួយទៀតណែខ្ញុំជួយលោកធានខ្ញុំអង្គុយសិននេះអង្គុយទៀតលោកធាននេះខ្ញុំដាក់តែប្រសាទៀតរោស៊ីដឹងតែរោស៊ីតែលំមាត់ហ្នឹងមាត់ហ្នឹងបាច់បញ្ចូលសលេងស្អីអាគេហ្នឹងបាច់ពពុះមាត់នេះនិយាយឲ្យចង់និយាយឲ្យគេទៅកណាឲ្យគេទាញនេះមកទាញប៉ិនបងប្អូនគេដឹងខ្លួនគេថាណែបើសិនជាតាឯងជួយនិយាយជួយនិយាយនេះហ៎ជួយបោគួយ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 ណែចាំកាខ្វែនឹងមួយថ្ងៃចេញបានប្រហែលមើលមួយថ្ងៃចេញបានបានជុំកាល80000ជុំកាល50000សប្តាហ៍ជីវភាពនេះក្លរ៉ែទេបាទអត់ទេហើយប្រពន្ធអត់ទៀតប្រពន្ធនេះប្រពន្ធចង់ចាំបាច់មានធ្វើអីបើគេទៅចោលយើងហើយយើងនៅម្នាក់ឯងក៏ស្រួលដែរកូនចៃគេមានប្តីស្រីគេមានផ្ទះសបែងគេយើងចូលខ្ញុំនៅលក់ដូរកប៉ិចកប៉ុកនឹងកូនមកលេងមកទៅមានអីបើសិនជាបងសេឯងណាបាទបងហៅគាត់បងទៅបងឡើងបងសេឯងបាទអាចងាកងាកកមកខាងនេះងាកបាទដើម្បីក្រុមខ្ញុំបាទងាកបាទងាកបានតាងាកមកក្រុមហ៊ុនខ្ញុំណាក៏បានខ្ញុំនឹងជួយឧបត្ថម្ភឲ្យបងសេឯងហ្នឹងណាបងសេឯងហ្នឹងមានបានអូពួកក្រុមហ៊ុនខ្ញុំខ្វះបុគ្គលិកណាស់ទីហោថាបើនាំភ្ញៀវចូលមកណាតំណាក់តំណងចូលក្នុងឡានខ្ញុំហើយគឺថាលុយមានណាប្រោទៅគ្រាន់តែប្រោថាឡានតាគេងគក់ហ្នឹងជិះគើអលក្ខណាគើមអលក្ខណាជិះឡានក្រុមហ៊ុនខ្ញុំនេះវិញមាត់នឹងយើងនិយាយបើសិនជាជួយបានណាខ្ញុំឲ្យតំណែងអូឲ្យតំណែងជាស្អីទៅក្នុងក្រុមហ៊ុនហ្នឹងមកអូក្នុងក្រុមហ៊ុនហ្នឹងចុះហាងកាហ្វេខ្ញុំធ្វើទៅបុគ្គលិកផងអីផងឲ្យតំណែងថាហៅថាម៉េចទៅលោកតំណែងស្អីអនុបុគ្គលិកអនុបុគ្គលិកក្រុមហ៊ុនបុគ្គលិកទេអនុអនុទៀតយ៉ាពូពេកឯងលោកប្រធានក្រុមពេកទេដូចជាធំដុំពេកគេដឹងអីហ៎ម៉េចហ៎សាក់សំគាត់ឯងទៅសាក់សំហើយសំហើយក៏ប៉ិនតែប្រហែលជាទៅមិនរួចទេអនុបុគ្គលិកសំសាច់ឈាមហើយខ្ញុំសំតែនៅធ្វើការងាររោស៊ីណែដោយសមត្ថភាពខ្ញុំពូសែអាយុម៉ានណាខ្ញុំ6ជាងហើយជាង40000បាទដល់1បាទ40000បាន40000ស្អីគេឧបត្ថម្ភថងខាងក្រុមហ៊ុនខ្ញុំឧបត្ថម្ភមកទៀតមួយខែឲ្យ40000ហ្នឹងហើយ40000ហ្នឹង40000យ៉ាងម៉េចមើលខ្ញុំចំណេញមួយថ្ងៃអានោះមួយខែវាខុសគ្នាអានេះលុយព្រីមលុយព្រីមដែលជាអាយុ6ជាងនេះគាត់40000ហ្នឹងគាត់ឲ្យគាត់ឲ្យជួយគេជួយហៅភៀវទេជួយហៅភៀវមកផឹកកាខ្វេហ្នឹងតាខ្វេតាសេអីលោកកាខ្វេផងនឹង
ជួយបញ្យលហៅម៉ួយនឹងភៀវនឹងឲ្យជីឡានខ្ញុំយល់ទេ40000ហ្នឹងកាហ្វេលក់ដាល់ទៅកាហ្វេលក់ទៅអូខ្ញុំថាបានប៉ិនសម្បាច់ទេកុំឲ្យខាតលុយណែលោកប្អូនឯងណែលោកក្រុមហ៊ុនឯងណែឲ្យខ្ញុំធ្វើការងារខ្ញុំទៅបាទខ្ញុំឃើញខ្ញុំប្រាប់គេក៏ប្រាប់គេជីជីហ្នឹងចាប់តាំងគេទេជាជាងនៅមាត់តាទេគាត់និយាយទៅឥឡូវលោកប្រធានលោកប្រធានឃើញឡានយើងចេញហ្មងមិញឃើញឡានយើងចេញហ្មង345ណាឃើញទេក្រុមគីគូតាពីណាយើងជោគជ័យបាត់ហើយគុំកបាពេកហេនឹងយើងវាជាក់ស្ដែងពេលតែឃើញហ្នឹងតើដល់ឃើញមកអូអូជីឡាតចុះបានវត្តអើយវត្តមើលឡើងវត្តបងប្អូនឯងក្លាប់ហាក្លាប់ខាងណាខ្សែខាងណាតែដល់ទៅមិញទៅកងសោមហ៎បាទខ្ញុំឃើញចាស់ហើយខ្ញុំឃើញបងឯងថាឡានបងឯងបានវត្តឥឡូវនេះមិនវត្តទេសត្វតាមវត្តពេញឡានណែខ្ញុំទៅឡាននោះជួសគ្នាមិញឃើញឡានក្រុមហ៊ុនលបងមានគ្រោះថ្នាក់ទៅខ្ញុំក៏ជួយគ្នាក្នុងនាមពលរដ្ឋដូចគ្នាហើយគាត់លបួសទៀតក្រុមហ៊ុនលបងនឹងបើកទៅមានបញ្ហាចុះតកងខ្ញុំមកយកតកងខ្ញុំតកងមកបាត់ហ្នឹងឃើញហ៎អាមួយហ្នឹងអាមួយហ្នឹងអីខ្ពស់ហ៎ហ្នឹងហើយខ្ពស់ហ្នឹងសហ្នឹងហ៎អាហ្នឹងប្រពន្ធច្រើនលោកប្រធានអាហ្នឹងប្រពន្ធច្រើនអាហ្នឹងប្រពន្ធ4អាហ្នឹងប្រពន្ធ4អាមួយសខ្ពស់ហ្នឹងអាសខ្ពស់ហ្នឹងតខ្ពស់ប្រពន្ធ4ប្រពន្ធ4ហ្នឹងណែអានេះអរគុណណាខ្ញុំសុំតែខ្ញុំសិនខ្ញុំសិនសុំនិយាយអានេះវាជាភាពជាក់ស្ដែងមួយអត់ទទួលខុសត្រូវលើអ្នកល្បួយទេបងនិយាយតែណាទាំងអស់គ្នានេះអីកាត់ម៉េចឡើងតែជីឡានក្រុមហ៊ុនបងប្អូនឯងដែលប្រទីងប្រទងគេរហូតគេសុកចិត្តជីណាទីបំផុតតែគេរងគ្រោះនេះឥឡូវណាគិតគូបើមិនបានអីជួយណាជូនលុយជូនកាក់ឲ្យគាត់ទៅព្យាបាលនៅមន្ទីរពេទ្យខ្ញុំសូមជម្រាបបងប្អូនប្រជាពលរដ្ឋអ្នកល្បួយណាចុះបើឃើញឡានកលាប់ហើយក៏មិនលោតលោតមិនបើឡានបើឡានបុកបើខ្ញុំលោតឲ្យងាប់អើយអត់ឆ្លាតសោះលោកអើយលោតមើលនេះមើលនេះបញ្ហានេះឈាមបៀមទាំងលោហិតមកទៀតមកទាំងអស់នេះលោតយើងលោតអើយមានសកម្មភាពចឹងហើយណាឃើញហោបំរុងមកចឹងហ៎យើងម្នាក់ម្នាក់យើងតាំងស្មារតីណាណាបើកទ្វារចេញមកណាខ្ញុំគ្រាន់តែជម្រាបអ្នកតាមគេមកណាសត្វតែឲ្យនេះឲ្យគ្នាអ្នកដំណើរលូតនេះគ្នានឹងអ្នកចេះចេះគ្នាគ្នាវាមកគ្រោះថ្នាក់អញ្ចឹងភ័យសន្លោចេះស្ងំក្នុងឡានអាពួកលូតងាប់អស់ហើយនេះសត្វតែស្រាលហើយដែលមកបាននោះអ្នកដែលធ្ងន់នោះទៅមើលនៅក្នុងមន្ទីរពេទ្យដេកពេទ្យទាំងអស់ហើយមកទៅមើលមន្ទីរពេទ្យទាំងអស់ឲ្យអញ្ចឹងបងឲ្យជួយមើលគាត់ផងលោកធានទៅផ្ទះយើងណាខ្ញុំគ្រាន់ប្រាប់ចេះណាលោកឯងជិះឡាននឹងមានទិញមានចេះធေါ်ខ្លះទេហ៎ហ៎ទិញធေါ်មិនជីឡានទិញធေါ်សិនណាវាអាចជួយកាត់បន្ថយដែរពុទ្ធោពុទ្ធោទៅចាឥឡូវខ្ញុំនិយាយនេះជឿមិនជឿអ្នកនេះស្រាលហើយអ្នកដែលធួនទៅពេទ្យទាំងអស់ជឿមិនជឿឥឡូវហ្នឹងហើយរឿងអ្នកជីហ្នឹងចឹងទៀតជួយការពុតនេះឲ្យមកឡើងជីឡានឲ្យពាក់មួកសុវត្ថិភាពអត់ទេអត់ពាក់មកទេម៉ែម៉ែម៉ែបាទហាឡានហ្នឹងរៀបតើដកពីកំប៉ុងហីបើបណ្ដាញើទូសັບបណ្ដាបើបណ្ដាញើទូសັບដែរពួកខ្ញុំនេះពួកខ្ញុំនេះសឹកតែអ្នកស្រែលហើយអ្នកធួននោះគេទៅអានៅកណ្ដាលអ្នកខ្លះយកទៅពេទ្យនោះដាក់ឲ្យទៅបីកេសទឹកមកពីកំប៉ុងហ្នឹងអាអូនឯងដូចកូនគឿនហ៎ហ៎ដូចកូនគឿនហ៎អញមិននិយាយថាហែហើយអាវាអត់ចេះធေါ်ទេម៉ែមិនចេះធေါ်នេះឥឡូវជាក់ស្ដែងយកគេទៅពេទ្យជួយលោកកាក់គេចេះម៉ែតាខ្វេជន់រងគ្រោះគ្រោះរងគ្រោះណែលោកពេលលោកអូយអើយណែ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 ហូចចោះវាអាម៉េចហាកូនហាកូនកូនឯងមានដឹងម៉ែទេឃើញទេហិនហោចអស់ណាតាំងពីដីធ្លីទ្រព្យសម្បត្តិផ្សេងផ្សេងគោកបីខ្លួនឯងលក់យកមកទិញឡានឥឡូវលឺសូថាមានគ្រោះថ្នាក់ជាច្រើនហើយឥឡូវលឺសូថាចង់ទិញអា5ជាន់ទៀតមីងជំរាបសួរមែនលឺសូទេនេះចាក់ស្ដែងនេះអត់លឺសូទេនេះចាក់ស្ដែងនេះបាទហ្នឹងហើយលឺសូបានតែលឺគេផ្សព្វផ្សាយឥឡូវរូបពិតនេះគ្នាគ្រោះថ្នាក់មែនតើនេះមិនមែនទេកូនខ្ញុំថាអារឿងគ្រោះថ្នាក់ហ្នឹងចាំដឹងហើយបាទបាទប៉ិនលឺថាកូនខ្ញុំហ្នឹងវាចង់ទិញឡានអា5ជាន់នោះទៀតបាទហាហាកូនឯងគិតមើលតើណែកូនក្មួយកូនចៅវាលបួសឋានៈដឹកកូនឯងគិតយ៉ាងម៉េចហ่ะណែលោកអ៊ំឡានសិតតាអកចាស់កចាស់ឡានគេសិតតាថ្មីថ្មីតកង់គេសិតតាមានវ័យចំណាស់គេបើកបေါ်គេមិនលឿនគេមិនអី
ឯងរត់តាអាស្ទៀវណាតែវាសវ័កខូតអើយលោកអនុសំណាងអនុសំណាងជំនាញប្រសាចេះតាខ្វេចេះមានមីងញ៉ាំម៉ែតែអានេះដាច់ម៉ែចេះក៏ខ្វេបាទលោកអ៊ំខ្ញុំកូនចៅគាត់មេខ្ញុំមិនមែនកំងធ្វើមក5ជាន់ទេប្រម៉ង់អស់6 6ជាន់ប៉ុន្តែក្រុមហ៊ុនវាអស់ដៃក្រុមហ៊ុនអស់ដៃបាទធ្វើ5ជាន់សូមជម្រាបជូនដំណឹងដល់ជនរងគ្រោះគោលការណ៍របស់ខ្ញុំក្រុមហ៊ុនបើស្លាប់ទុកជាសាបងហេបើរស់មានសាក់សាមរបួសលុះត្រាតែក្រុមហ៊ុនខ្ញុំជោគជ័យសិនបានខ្ញុំជូនបងតែអត់ដឹងអូយអូយហៃអូយអាម៉ួយអូបងយោម៉ួយស្អីហៃខាងណាអ្នករបួសច្រើនម៉េចបាទបាទខាងណាម៉េចខ្ញុំមកប្តីខ្ញុំទៅណាអីបងអីសុបបងប្រពន្ធណាណាំងមួយមុនសក់ខ្លីឬជុំសក់វែងអាហ៊ុនលុយពេញត្រង់លប់តិចជុំពេញលៀនបងឲ្យបងឯងខាន់ទៅផ្ទះយូរណាអើយណែខ្ញុំមកទៅអីនោះណែ4 5ឆ្នាំបើបងឯងគេដៃចឹងបើសិនខ្ញុំយកកូនជាមួយបងឯងខ្ញុំត្រូវខកខ្លួនដូចគេណែហើយស្អីនឹងប្រពន្ធឯងដែរអូយម៉ែអញម៉ែអញហេម៉ែអញទេមែនមែនម៉ែខ្មៃទេម៉ែអញទេម៉ែអញទៅច្រានតាំងម៉ែម៉ែខ្មៃបីគាត់ម៉ែខ្មៃម៉ែបកកើតដែរក៏គាត់ចាស់ដែរហើយចូលមកឯងមកស្អីកៅពុករស់ស៊ីនេះចាហេតុអីបានជាកូនឯងឲ្យម៉ែមានកូនប្រសាច្រើនយ៉ាងនេះហ៎ម៉ែប្រពន្ធគាត់ទាំងអស់បានទៅម៉ែអើយម៉ែគាត់ប្រាប់ខ្ញុំថាគាត់អត់មានប្រពន្ធទេខ្ញុំមកបដូរខ្លួនបដូរប្រានអត់មានតែអត់ខ្ញុំបានតិចទេអូយវិលមុខអាលោកប្រធានអើយវិលមុខណាម៉ែឯងមើលខ្ញុំនេះ4ឆ្នាំមកខ្ញុំអត់ឲ្យមានកូនជាមួយបងឯងបើមានកូនដូចនាងវ័យនឹងនឹងចឹងហ៎ថាគេខ្ញុំប្រាប់ថ្ងៃមុននាងនឹងចុះខ្សែមិនបងឯងចង់ខ្ញុំចុះខ្សែទៀតចុះចុះអមនាងចុះឡងណែប៉ាតាខ្វេខ្ញុំចុះខ្សែនឹងគេហើយមានអន្តរៈជាតិមិនមិនឆ្លើយខ្វេសោះចាំជោគជ័យសិនជោគជ័យចាំជ័យស្អីហ่ะហើយមកមកឲ្យឯងក្រុងនឹងហីហ៎ឡានក្រុងឯងតែបើកទៅគ្រោះថ្នាក់គ្រប់គ្នានេះអាចជោគជ័យចឹងហើយគោលការណ៍របស់ខ្ញុំបងប្អូនអ្នកជំនួសអ្នករបួសដងគ្រោះនេះកុំភ័យពេកកុំភ័យពេកកុំអស់សង្ឃឹមណែកុំភ័យកុំអស់សង្ឃឹមកុំភ័យកុំអស់សង្ឃឹមអាគ្នាឈឺគួរតែសងក្រុមហ៊ុនខ្ញុំមានការធានាធានាព្រោះយើងទាំងអស់គ្នាមិនកាន់ពុទ្ធសាសនាមិនថាជាបងប្អូនហ្នឹងហើយហ្នឹងហើយហ្នឹងហើយយើងគិតថាបើអ្នកស្លាប់ដោយសារជិះឡានខ្ញុំប្រហែលនេះទាំងអស់បោកតាំងពីប្រហែលឆ្នាំមុននេះចូលចង់រយនេះហើយដល់ហើយដឹងខ្លួនដល់ខ្លួនហើយចង់រយនេះហើយដូចជាបើខ្ញុំជោគជ័យក្នុងពេលខាងមុខនេះខ្ញុំនឹងធ្វើឲ្យសាកសពទាំងអស់នោះចុះនរូប7ជាន់អូអាចដល់ចេះឯងទៅនិយាយចាតែមីងមីងខ្ញុំសុំទោសកលការបោកខ្ញុំក្រុមហ៊ុនវា77កណ្ដាល7ដូចចំណុចហ្នឹងបាទដូច7ចំណុចហ្នឹងគឺថាខ្ញុំឲ្យអ្នកស្កាប់ហ្នឹងគឺចុះនរក7ជាន់អាតែឥឡូវចេះបងប្អូនណាឥឡូវទៅបើសិនជាគាត់មិនព្រមចេញសងណែដល់បងប្អូនដែលរងគ្រោះហើយមិនព្រមជួយព្យាបាលទេតោះនាំគ្នាទៅជំនាញណែខាងរដ្ឋអំណាចមូលដ្ឋានឲ្យគាត់ជួយដែរជួយជួយជួយឥឡូវចេះខ្ញុំសុំអាលកាត់ចុះណាបាទខ្ញុំនាមខ្ញុំជាខ្ញុំមិនបានដែរក្នុងគ្រោះប៉ុន្តែមិនអីទេខ្ញុំនាំបងប្អូនចូលមន្ទីរពេទ្យដើម្បីព្យាបាលទៅរួចចេញលុយខ្លួនឯងណាខ្ញុំនាំទៅណែលោកបងលោកបងអត់អាចគិតវេះពីផ្លូវច្បាប់បានទេមានសមត្ថកិច្ចជំនាញខាងចរាចរណ៍គេទៅវាស់វែងគេទៅដឹងពីកំហុសគេទៅសិក្សាពីណែអ្នកបើកបរហ្នឹងតើគាត់ស្វឹងគាត់មានញ៉ាំគ្រឿងស្វឹងទេគេមានហេតុផលត្រឹមត្រូវមានទៅតាមជំនាញសមត្ថកិច្ចជំនាញគេនឹងវាស់វែងត្រឹមត្រូវធ្វើទៅតាមអ្វីដែលរឿងកើតឡើងគេមិនមែនតែចាប់បងសងចេះចាប់បងសងទេប៉ុន្តែករណីជាក់ស្ដែងបាទត្រូវយល់អញ្ចឹងមានសមត្ថកិច្ចជំនាញគេចោះធ្វើការហ្នឹងហើយណាបើមិនជាបងអត់មានកំហុសក៏គេមិនឲ្យចងដែរប៉ុន្តែដោយឡែកចាក់ស្ដែងអញ្ចឹងបន្តិចទៀតខ្ញុំហាក់បីដូចនេះគ្រាន់តែនិយាយចង់ត្រួតត្រួតបងស្ដាប់សមត្ថកិច្ចជំនាញគេនឹងធ្វើការហ្នឹងហើយខ្ញុំឆ្លល់អ្នករបួសអត់មាននិយាយមួយម៉ាត់សោះហើយអ្នករបួសគេនិយាយម៉ាត់និយាយរួចហ៎ហើយអ្នកដែលអត់របួសសោះនិយាយនិយាយពេកហើយគ្នាឈឺគ្នានិយាយម៉េចសូមមើលម៉ែខ្លួនឯងហ្នឹងខ្ញុំមានមិនអញ្ចឹងហើយមីងអូចាកូនចាជួយហែងគ្នាអរជាទៅឲ្យគេទៅព្យាបាលនៅទី8ទៅចាំយកលុយមួយចំនួនទៅឲ្យគេទៅលុយទេអត់មានលុយទេអឺគេអាខ្ចីបុលគេមកចងការប្រាក់គេមក
ខ្ញុំនាំគាត់ទៅមន្ទីរពេទ្យនេះអាណិតគ្នាគ្នាបែកក្បាលខ្លាំងណាស់កំមួយធ្វើម៉េចឲ្យអ្នកមីងជួយដឹងឮមីងបាទនេះក្រុមហ៊ុនមីងទៅទៅមកជួយជួយកាច់សំគេបាទអូខេនេះមីងឃើញមកអធិការទាំងជួយប្រហែលអ្នកប្រហែលអ្នកអបតអ្នកលបោះនឹងសិនអ្នកស្មោះសិនហ្នឹង4អ្នកបាទក្នុងមួយអ្នក5000អូ5000ស្អីគីលម៉ោទៅទៅហើយនេះថ្លៃលម៉ោអីហ្នឹងឥឡូវចេះចុះណាខ្ញុំអាកាត់ទៅចុះដោយសារណែក្រុមហ៊ុនខ្ញុំម្នាក់នេះគាត់ចង់វល់អស់ឲ្យណាមួយអរិញម្ដាយមកផងណាមួយប្រពន្ធមកផងណាមួយគ្រូថ្នាក់ចឹងទៀតឈឺហើយណាប្រពន្ធច្រើនទៅចង់វល់អូយចង់ខូចកញ្ញាញ់គ្រូអស់ហើយនេះអញ្ចឹងចេះសូមបងប្អូនទៅទីពេទ្យចុះណាចាំខ្ញុំដោះស្រាយណាជូនណាម្ល៉េះទៅទៀតគាត់ទៅខ្ចីបុលគេលុយខ្ញុំចេះតែថាណាឲ្យមែនទេឥឡូវដោះស្រាយខាងនេះហើយចាំខ្ញុំគាត់យ៉ាងម៉េចខ្ញុំនេះអានឹងរឿងខ្ញុំនឹងអាយគាត់យ៉ាងម៉េចនឹងមិនអាចដោះស្រាយអ្នកបានទេនេះខាងប្តីនឹងមកករណីទៀតតើខ្លួនដោះស្រាយខ្ញុំខ្ញុំចុះម្ល៉េះទៀតណាខ្ញុំប្រាប់ហើយខ្ញុំចុះទៀតហើយដូចនាងអីណាដីណាណាអូអ្នកម្ដាយជួយដឹងលើគិតម៉េចហាឯងគិតម៉េចដូចម៉ែជាម៉ែឯងបកកើតអញ្ចឹងឯងបំផ្លាញម៉ែអស់លីងនេះហាកាត់អាម៉េចជាមួយអាញ់នឹងឯងនិយាយឲ្យអញស្ដាប់បានផងអីវ៉ៃឲ្យវ៉ាន់នៅក្នុងធនាគារទាំងអស់ឯងមកកុហកបោកប្រាស់អ្នកណាមិនបោកប្រាស់មកបោកប្រាស់ម៉ែឯងបកើតយកទ្រព្យរបស់អញយកទៅដាក់អស់អាលីងហាប្លង់ផ្ទះប្លង់ដីដាក់ក្នុងធនាគារវាគង់វងជាងម៉ែណែអូចង់ថ្ងៃណាដែលឯងបានយកមកឲ្យអញវិញនោះអើវិទ្យាសាស្ត្រទៅឯកសារនោះខ្ញុំជឿចិត្តណាខ្ញុំជឿចាប់ថាលោកឯងលោកមិនគួរខកខ្លួនចាញ់អពោឆ្ងាយនេះទេខ្ញុំស្ដាយណានាងកំប្លាំងកថាដឹងតាពោតាមានវិញចុះឲ្យគេដឹងលឿនកាហ្វេស្ងៀមតាកាហ្វេតើឥឡូវចេះទៅម៉ែទៅចេះទៅហើយហើយចាញ់ខ្ញុំទៅចេះទៅចាំពេលក្រុមហ៊ុនតនាការជោគជ័យចាំជួយ50ដុល្លារតោះយើងទៅណែតែចាំកើតទេទៅណាងំគេទៅពេទ្យសិនទៅកុំអោយមានរឿងរ៉ាវវាខូចឈ្មោះយើងកាន់ខែមទៀតហ្នឹងពេទ្យឆ្ងាយហិតពេទ្យឆ្ងាយមិនអីទេបងប្អូនណាអញ្ជើញទៅពេទ្យទៅពេទ្យណាកុំចេញយោឥឡូវសំខាន់ទៅមើលពេទ្យហ្នឹងចាក់សែងចាក់សែងអូចុះគាត់ចពប់ជើងទួលចុះស្មោលខំមកចោតយើងដែរមកតោះជូនទៅពេទ្យទៅពេទ្យណាបងប្អូនពេទ្យទៅពេទ្យឲ្យឃើញយកត្រែងតោះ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 មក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